គឺយើងធ្វើជាមួយឧបករណ៍ body cavitation ហ្នឹងមានឧបករណ៍5ដើរ5ម៉ាស៊ីនគឺខុសៗគ្នា។ នៅក្នុងតម្លៃ85ដុល្លារបញ្ចុះនៅសល់50%វ៉ាវច្រើនណាស់ណាបងប្អូនទាំងអស់គ្នា។ចាសូមគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាបងបងស្ត្រីនិងបងប្អូនយុវតី។ចានៅក្នុងថ្ងៃនេះសាសាអាស៊ីតិចចានឹងផ្ដល់ជូនអ្វីដែលលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទាំងអស់គ្នាទន្ទឹងទទួលយកនៅការបញ្ចុះតម្លៃបន្តបន្ទាប់ចាពីព្រោះបងបងស្ត្រីរបស់យើងគាត់ចង់បានណានៅភាពស្រស់ស្អាតចាបើនិយាយពីសម្រាប់ស្ត្រីគឺចង់បានតាំងពីផ្ទៃមុខសក់តួខ្លួនគ្រប់បែបយ៉ាងទាំងអស់មួយរយៈនេះគឺយើងផ្ដល់ជូននៅសេវាកម្មរបស់សាសាអាស៊ីតិចការបញ្ចុះតម្លៃជាច្រើននៅក្នុងថ្ងៃនេះគឺមានវគ្គថ្មីទៀតហើយបញ្ចុះតម្លៃគឺ body cavitation ចានៅក្នុងតម្លៃ85ដុល្លារបញ្ចុះនៅសល់50%វ៉ាវច្រើនណាស់ណាបងប្អូនទាំងអស់គ្នាចាពីព្រោះការសម្រកទម្ងន់នៅពេលដែលយើងប្រើជាមួយនឹងឧបករណ៍ម៉ាស៊ីនដ៏ទំនើបបច្ចេកវិទ្យារបស់ប្រទេសជប៉ុនគឺជាសេវាកម្មថ្មីហើយនៅក្នុងនោះផ្ដល់ជូនឲ្យបងប្អូនស្ត្រីរបស់យើងទាំងអស់គ្នាទទួលបានលទ្ធផលភ្លាមភ្លាមតែម្ដងនៅក្នុងការសម្រកទម្ងន់នាងខ្ញុំក៏បានសាកល្បងធ្វើម្ដងរួចមកហើយហើយនាងខ្ញុំនឹងបន្តធ្វើលើកទី2ចុះភ្លាមភ្លាមតែម្ដងបងប្អូនទាំងអស់គ្នាចុះទៅ4លេខ5លេខឯណោះចាបើអញ្ចឹងសូមទទួលយកនូវព័ត៌មានបន្ថែមពីបងស្រីសាសាអាស៊ីតិចតែម្ដងចាជម្រាបសួរ។ ចាជំរាបសួរ។ ចាវគ្គ promotion រហូតហ្មងមួយរយៈនេះបង។ ចាដើម្បីអតិថិជនស្គាល់ ចា ពីសេវាកម្មនៅហ្នឹងថាពិតជាមានប្រសិទ្ធភាពប៉ុណ្ណា ចាដល់ពេលដល់ promotion រហូតទៅនាងខ្ញុំមានការព្រួយបារម្ភ ចា ថា promotion រហូតចឹងគិតមិនទៅ ព្រោះបារម្ភចឹងថាតើពេលណាទើបយើងអាចចំណេញណាចឹងអញ្ចឹង ចាអតិថិជនមួយចំនួនគាត់ឆ្ងល់ដែរគាត់ ចា ថាឃើញអញ្ចឹងហើយបើថ្ងៃណាបានចំណេញតើ ចា អីយើងធ្វើការផ្សព្វផ្សាយដើម្បីឲ្យគាត់ស្គាល់កាន់តែច្បាស់ ចាចា ពីសេវាកម្មនៅហ្នឹង។ ចាឥឡូវនេះនាងខ្ញុំចង់ឲ្យបងស្រីជម្រាបជូនបន្ថែម ចា ថាហេតុអ្វីបានយើងត្រូវតែបញ្ចុះតម្លៃជូនគាត់ហើយការសម្រកទម្ងន់តាមបច្ចេកវិទ្យាដ៏ទំនើបរបស់ប្រទេសជប៉ុននេះ ចា ចា body cavitation ហ្នឹងគឺ ចា យើងធ្វើបានគ្រប់អ្នកដែលមានគីឡូពី50ឡើងទៅរហូតដល់110គីឡូក៏ធ្វើបានដែរចា ហើយយក ចា ការធ្វើអាស្រ័យទៅលើអតិថិជនយើងគេហៅមួយគាត់មានបញ្ហាលើសជាតិសាច់អ្នកខ្លះលើសជាតិខ្លាញ់ ចា នៅលើរាងកាយយើងគឺយើងធ្វើជាមួយឧបករណ៍ body cavitation ហ្នឹងគឺយើងមានឧបករណ៍5ដើរ5ម៉ាស៊ីនគឺខុសៗគ្នានាងខ្ញុំសូមលើកយកអ្នកដែលមានគីឡូក្រោម60គីឡូ ចា អញ្ចឹងគាត់មើលទៅអត់សូវជាធំហ្មងទេក៏ប៉ុន្តែគាត់អាចមានចំណុចដែលអត់ពេញចិត្តដូចជានៅបរិវេណក្បាលពោះចង្កេះអត់មានរាងនៅលើផ្លូវសងខាងដែលធំ ចា ជាមួយដើមដៃចា អ្នកខ្លះក៏អត់មានធំលើសាច់ខ្នងឯខ្នង ចា គាត់មើលទៅ smooth រាងក៏អត់អីទេខ្នងតែអ្វីដែលធំគឺប្រហែលចំណុចហ្នឹងដែលអត់ពេញចិត្តអញ្ចឹងយើងអាចដើរជាមួយម៉ាស៊ីនបាននាងខ្ញុំមានជាឧបករណ៍ចាសម្រាប់តប់បំបែកជាតិខ្លាញ់ ចា ទៅលើបរិវេណក្បាលពោះដែលថ្នាក់ហើយជាមួយនឹងការប្រើឧបករណ៍គេហៅ electro stimulation ហ្នឹងគឺយើងដាក់ទៅវាមានចង្វាក់រៀងដូចញាក់ញាក់នៅលើហ្នឹងក៏ប៉ុន្តែជួយស្រូបតប់រំលាយខ្លាញ់ទៅលើបរិវេណចំណុចដែលយើងអត់ចូលចិត្ត ចា ជាមួយនឹងការតប់ដោយប្រើដោយកម្ដៅស្អំរំលាយជាតិខ្លាញ់ទៅលើបរិវេណពោះខ្នងឬក៏ដើមដៃទៅលើដែលយើងអត់ពេញចិត្តតែមួយទៀតគឺអ្វីដែលពិសេសគឺនាងខ្ញុំបាននាំចូលមកនៅ laser ចា ស្អំកម្ដៅបញ្ចុះទៅលើកន្លែងដែលធំហើយជួយបំលែងពណ៌ស្បែកហ្នឹងឲ្យ smooth ស្មើគ្នាទៀតចាព្រោះនេះជាបច្ចេកវិទ្យាចុងក្រោយតែពីមុនមកឃើញថាអតិថិជនយើងគាត់ធ្វើពេលខ្លះការសម្រកឲ្យគាត់មានពណ៌ខ្មៅស្បែកពោះគាត់មានពណ៌អត់ស្អាត ដូចជាខ្លះឡើងដូចរបៀបដូចសង្វារតែមិនមែនជាសង្វារឡើងកាឡាខ្មៅខ្មៅទៅលើសាច់ពោះ ចា ទៅលើខ្នងអញ្ចឹងនៅពេលដែលនាងខ្ញុំយកមកនៅឧបករណ៍ laser គឺស្អំបំលែងពណ៌ឲ្យ ចា ទី1ជួយសម្រកផងទី2គឺបំលែងពណ៌ស្បែកហ្នឹងឲ្យឲ្យស្មើគ្នាឲ្យពណ៌ហ្នឹងដកពណ៌ពណ៌ដែលអត់ស្អាតទៅលើបរិវេណពោះអឺអឺជាពីមុនមកបើយើងនិយាយថាសម័យបុរាណភាគច្រើនអ្នកដែលសម្រាប់កូននេះគាត់ចូលចិត្តស្អំតែក្តៅ ចា ចាឬក៏ស្អំថ្មអីចឹងគឺធ្វើឲ្យពោះគាត់ដូចហាក់បីដូចមានអារម្មណ៍ថាខ្លោច ខ្លោ ខ្មៅ ចមើលទៅប្រ ចាប្រពាលខ្មៅលើផ្ទៃពោះចាហើយមួយទៀតពេលដែលគាត់ទងន់ពោះឡើងរបៀបស្បែកពោះរីកធំពេលដែលស្រកវិញធ្វើស្បែកពោះហ្នឹងឡើងដូចបែកដូចរបៀបឡើងមើលជ្រៀកវាវាជ្រួញជ្រួញហើយខ្មៅខ្មៅបែកកាឡានៅលើពោះហ្នឹងតែក៏មិនមែនជាសង្វារដែរតែធ្វើឲ្យពោះគាត់ហ្នឹងយាវអត់ស្អាតអញ្ចឹងកាលណាយើងប្រើជាមួយ laser បំលែងពណ៌ធ្វើឲ្យពណ៌ហ្នឹងដូរពណ៌ស្បែកហ្នឹងស្តៀងគ្នានឹងស្បែកធម្មជាតិយើង។ ចាចា ចា សម័យមុនចាស្ត្រីរបស់យើងភាគច្រើននៅពេលដែលគាត់ឆ្លងទន្លេហើយគាត់ព្រួយបារម្ភ ចា ទៅលើស្បែកពោះរបស់គាត់ហើយ ចា យើងមិនទាន់មានបច្ចេកវិទ្យាដ៏ទំនើបការព្យាបាលឲ្យគាត់ក៏មិនសូវជាមានប្រសិទ្ធភាព100%ប្រមាណដែរប៉ុន្តែដល់ឥឡូវនេះបច្ចេកវិទ្យាដ៏ទំនើបធានាបងប្អូនទាំងអស់គ្នាប៉ុន្តែសូមជម្រាបជូនថាអ្វីដែលបងស្រីបានជម្រាបជូននេះមិនមែនសភាពស្បែកបងប្អូនទាំងអស់គ្នាដូចដូចគ្នាទេលុះត្រាតែអញ្ជើញមកពិគ្រោះនិងពិភាក្សាហើយនឹងត្រូវតាការបង្ហាញនៅលើស្បែករបស់យើងឲ្យផ្ទាល់ថាតើគួរតែជ្រើសរើសយកសេវាកម្មបែបបែបណាខ្លះហើយទទួលការព្យាបាលនិងការថែទាំបែបណាខ្លះកុំភ្លេចណា។ ដល់ទៅ50%ទិញកញ្ចប់នេះឥឡូវភ្លាមចាបើសិនជាបងប្អូនចង់ទទួលបាននៅព័ត៌មានបន្ថែមសាកសួរនៅសេវាកម្មផ្សេងៗសូមកុំភ្លេច chat ចូល page ចាសូមអរគុណ។ ចាសូមអរគុណ។ អរគុណយើងនឹងបានជួបគ្នានៅរឿងរ៉ាវបន្តបន្តពីសាសា Cosmetic។